នៅតេជោហ៊ុនសែនថ្កោលទោសចំពោះសកម្មភាពឧក្រិដ្ឋកម្មបំផ្ទុះគ្រាប់បែកនៅផ្សាររាត្រីមួយកន្លែងនៅទីក្រុងដារាវសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្ដែងនៅក្តីរន្ធត់ក្រៀមក្រំយ៉ាងខ្លាំងនិងថ្កោលទោសចំពោះសកម្មភាពឧក្រិដ្ឋកម្មបំផ្ទុះគ្រាប់បែកនៅផ្សាររាត្រីមួយកន្លែងនៅក្នុងទីក្រុងដារាវប្រទេសហ្វីលីពីនកាលពីយប់ថ្ងៃ2ខែកញ្ញាឆ្នាំ2016កន្លងទៅដោយបានសម្លាប់ប្រជាជនយ៉ាងហោចណាស់14នាក់និងជាង60នាក់ផ្សេងទៀតបានរងរបួសយោងតាមការរំលឹកសាររំលឹកទុករបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីផ្ញើជូនលោកប្រធានាធិបតីនៃសាធារណរដ្ឋហ្វីលីពីនដែលទូតទូវីទទួលបានការពីរិស្រីម្សិលមិញបានដឹងថាជាមួយនឹងការចូលរួមថ្កោលទោសយ៉ាងខ្លាំងចំពោះសកម្មភាពឧក្រិដ្ឋកម្មដ៏ជន់ក្នុងនេះតាំងនាមឲ្យរាជរដ្ឋាភិបាលកម្ពុជាខ្ញុំសូមចូលរួមរំលឹកទុកយ៉ាងក្រៀមក្រំចំពោះឯកឧត្តមនិងតាមរយៈឯកឧត្តមជូនចំពោះរដ្ឋាភិបាលនិងប្រជាជននៃសាធារណរដ្ឋហ្វីលីពីនក៏ដូចជាក្រុមគ្រួសាររបស់ជនរងគ្រោះចំពោះការបាត់បង់ក្នុងហេតុការណ៍បំផ្ទុះដល់រន្ធត់នេះស្របពេលជាមួយគ្នាដែរលោកទេសរដ្ឋមន្ត្រីប្រាក់សខុនរដ្ឋមន្ត្រីក្រសួងការបរទេសបានសម្ដែងនៃការសោកសៅជាអនេកដោយបានទទួលដំណឹងពីឧបធាតបំផ្ទុះក្របបែកនៅផ្សាររាត្រីនៅក្នុងទីក្រុងដារាវនិងបានថ្កោលទោសយ៉ាងខ្លាំងចំពោះឧក្រិដ្ឋកម្មនិងភេរវកម្មដ៏ជន់ក្នុងប្រភេទនេះ